បាទសូមគោរពជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានទស្សនាដៃខ្មែរ TV ជាទីស្រឡាញ់គោរពរាប់អានដ៏ជ្រាលជ្រៅជាទីបំផុតថ្ងៃនេះរឿងប្លែកបន្តិចដោយសារទាំងទស្សនវិជ្ជាដែលបងប្អូនកំពុងតែឃើញនេះមិនមែនជាវេទិការបស់ដៃខ្មែរ TV ទេប៉ុន្តែជារូបភាពដែលបញ្ជាក់អំពីសត្វស្វាមួយពងតែស្វាដែលខ្ញុំបាទចាប់អារម្មណ៍នេះបងប្អូនដូចដែលបានឃើញនៅក្នុងរូបភាពនេះគឺស្វាញីមួយក្បាលនេះមានកមិនដឹងថាប្រមាណខែហើយទេមុននឹងមានភ្លៀងធ្លាក់ហើយគាត់រករត់មកជ្រោកក្រោមផ្ទាំងថ្មប្រក់ពីខាងលើនឹងមិនត្រូវទៅភ្លៀងទេហើយមើលផ្ទៃពោះគាត់ធំណាស់ណាហើយជាចិត្តបើមនុស្សហៅថាប្រសូតឬក៏ឆ្លងទលេណានិយាយសាមញ្ញជាមួយនឹងសត្វស្វាហ្នឹងគឺកើតកូនណាហើយយើងរំពៃសម្លឹងមើលទៅហាក់គួរឲ្យសង្វេគនិងកំសត់នៅពេលដែលបងប្អូនបានឃើញមានអារម្មណ៍ដូចខ្ញុំបាទទេពេលដែលមានភ្លៀងធ្លាក់អញ្ចឹងទៅវារត់ទៅជ្រោកនៅក្រោមផ្ទាំងថ្មដានោះនេះកំពុងតែរលឹមស្រិចស្រិចមកខ្ញុំបាទក្រុមការងារក៏កំពុងផ្តិតជោគរូបភាពឲ្យក៏ជ្រោកកន្លែងមួយដែលមិនត្រូវក្របភ្លៀងដែរតែចង់នាំអារម្មណ៍បងប្អូនជនរួមជាតិមកមើលស្វាញីមួយក្បាលនេះដែលអង្គុយជ្រោកក្រោមផ្ទាំងថ្មដាមើលទៅហាក់ដូចជាពិបាកក្នុងខ្លួនដែរណាបងប្អូនពោះពោះនោះក៏ធំហើយតែអង្គុយដូចមានសេចក្តីសុខណាដូចមានសេចក្តីសុខភ្នែកខំរំពឹងរំពៃសម្លឹងមើលដៃគូគ្នាគ្នាដែលត្រឹងអង្គងស្រែករំពងនៅលើព្រៃប្រក្សាលតាវោនៅលើខឿនថ្មដាចម្រាក់ជើងភ្នំសំទោសលើកំពូលភ្នំដែលខ្ពស់ជាងគេគឺនៅត្រង់ចំណុចស្វាកំពុងតែអង្គុយក្រោមផ្ទាំងថ្មដាហ្នឹងឯងណាមើលគាត់អេះរោគចៃគឺស្វាស្រួលចំណាំត្រង់ថាបកែអេះនឹងឯងណាហើយនៅខាងក្រោមនេះដូចតែបងប្អូនបានឃើញនេះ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 កូនស្វាតូចណាក្នុងដូចជាសហគមន៍មួយអញ្ចឹងបងប្អូនបើយើងគិតពិចារណាទៅណាដូចជាសហគមន៍មួយដែលមានគ្រួសារឪពុកម្ដាយបងប្អូនកូនក្មួយហើយកូនស្វានេះយើងមើលទៅដូចជាទៅតែកើតបានមិនដឹងប្រហែលថ្ងៃទេបងប្អូនតែបើតាមមើលសភាពរោមស្បែកកាយសាច់ឈាមនឹងវាដូចជាទៅបាន3 4 5ថ្ងៃទេណាណាឬថាយ៉ាងយូរកន្លះខែចុះបងប្អូនយើងមើលចុះណាគួរឲ្យស្រឡាញ់ណាដែលបាត់ញាត់បាត់ញាត់នៅក្បែរក្បែរម្ដាយនិងឪពុកនឹងហ្នឹងណាខាងស្វាមីនេះរោចៃឲ្យប្រពន្ធអាសុំតោះនេះខ្ញុំនិយាយជាភាសាប្តីប្រពន្ធណាញ៉ាខាងឈ្មោលនោះរោចៃឲ្យខាងញីមើលទៅដូចមានក្តីសុខសុភមង្គលក្នុងចំណោមសហគមន៍ក្រុមគ្រួសាររបស់ពួកវាណាហើយនៅខាងលើថ្មដាក្រោមផ្ទាំងសិលាដ៏ធំនោះគាត់កំពុងមានគោចិត្ត
គ្រប់ខែណាញ៉ែអាក្រក់ស្ដាប់បានន័យថាផើមបងប្អូនណូនៅខាងលើណូយើងមើលទៅបើយើងដាក់អារម្មណ៍ថាសង្កេះសង្កោចរៀងដោយអណិតខ្លោចចិត្តពួកវាដែរតែតាមកពិតធម្មជាតិបង្កើតពួកវាមកគឺរស់បែបអញ្ចឹងគឺរស់បែបអញ្ចឹងហើយការរស់នៅរបស់សត្វស្វាបើយើងប្រៀបធៀបទៅនឹងតូចខុសគ្នាឆ្ងាយណាស់បែងចែកបាក់ទីគ្នាដាច់ដឡៃឆ្ងាយដាច់ស្រឡះហើយថិតនៅក្នុងតតិភាពដែលខ្ញុំកំពុងឡើងមកខាងលើនៃកំពូលភ្នំសំពៅនៅក្នុងថ្ងៃនេះបានឃើញទាំងទស្សនីយភាពដ៏ល្អនេះក៏ខ្ញុំពុំដាច់ចិត្តដើរចេញអំពីជីវភាពរស់នៅរបស់ស្វាមួយវងនេះខ្ញុំបាទក៏ផ្តិតយករូបភាពដ៏ល្អនេះធ្វើជាបទពិចារណាមួយដល់មហាជនរួមជាតិប្រិមិត្តរបស់ដៃខ្មែរបានទស្សនានេះគឺជាតតភាពនៃជីវិតរស់នៅបើយើងអាចនិយាយថាមិនដឹងថាសំប្រកបឬក៏ពិបាកយ៉ាងម៉េចទេប៉ុន្តែយើងឃើញពួកគាត់នៅក្នុងគណៈពេលនេះហាក់មានក្តីសុខនិងសុភមង្គលខ្លាំងណាស់អាចចាត់ទុកថាជាចង្កោមគ្រួសាររបស់គាត់មួយនៅទីកន្លែងដ៏ខ្ពស់តែមើលទៅហាក់មានក្តីសុខនិងសុភមង្គលជាអនេកប្រការណាស់ទៅហើយមានទាំងប្តីប្រពន្ធញីឈ្មោលមានទាំងបងប្អូនកូនក្មួយអានេះបើយើងប្រៀបធៀបជាសូសៀងជាមនុស្សតែបើប្រៀបធៀបជាសត្វយើងហៅថាវាខ្ញុំងាកមកខាងនេះបន្តិចណាពួកមិនចង់ឲ្យផុតពីស្វាញីមួយក្បាលដែលមានគោនោះគាត់ចេះតែរើសចំណីចាប់ចិបចប់ចិបចប់ក្រោមទាំងថ្មដាហើយចំហៀងខាងនេះគូភរិយាស្វាមីមួយគូដែលមានកូនមួយនេះគាត់នាំកូនចៅរបស់គាត់នឹងមកចំហៀងខាងស្ដាំដៃនេះទៅហើយរើសកំតិចកំទីសម្បកផ្លែឈើដែលគេបោះអីហ្នឹងស៊ីជាចំណីបន្តបន្តជាមួយនឹងកូនចៅរបស់ពួកវាយើងបើសិនជាគិតបែបសាមញ្ញបន្តិចទៅការរស់នៅរបស់ពួកគាត់ជាលក្ខណៈគ្រួសារជុំគ្នាបែបនេះតែងតែមានការរង្គោះរង្គើតែងតែមានការលេងសើចនៅដោយកូនតូចនោះឃើញទេកូនស្វាតូចនោះវាទៅលេងជាមួយស្វាញីមួយក្បាលទៀតដែលមិនមែនជាម្ដាយរបស់វាទេណាបើដឹងជាថាជាសាច់ឈាមសាច់ថ្លៃឬក៏ស្អីចឹងទៅចាប់ទាញកន្ទុយបោចឡើងបើចុះរោចៃនោះបងប្អូនតាមដានមើលណាចាប់រោចៃទាញកន្ទុយទាញអីចឹងទៅណាហាក់បីដូចជាបន្លែងលេងហាក់បីដូចជាខ្នក់ខ្នាញ់គេហៅថាចន្លោឬមួយក៏បែបរស់និយមបោះពពួកវាហ្នឹងខំកតុយញែកទៅស្រែកម៉ានអីខាងម្ដាយនោះណាខាងម្ដាយនោះជំទាញកាមេរ៉ាមកខ្នេះតិចមិញហ្នឹងដេញស្វាញីមួយក្បាលដែលខំកន្ទុយកូនរបស់ខ្លួនហ្នឹងរត់ទៅឯងទាំងនេះប្តីទាំងប្រពន្ធហ្នឹងបានន័យថាស្វាឈ្មោលស្វាញីហើយណែនាងមួយផើមពោះប្រពន្ធណានេះក៏រត់ចុះពីលើថ្មនោះមកជួយដែរមកជួយដេញអ្នកដែលខំកន្ទុយកូននោះបើនិយាយថាជាមីងមាអីក៏មិនដឹងទេនេះដល់ក្នុងស្ថានភាពបែបហ្នឹងពិបាកសន្តិថាដែរបាទចេះរត់មកជួយ
ការជួយការពារអញ្ចឹងណាដូចបងដូចប្អូនដូចកូនដូចក្មួយមីងអីអញ្ចឹងទៅណាឥឡូវទៀតហើយណោះក៏យ៉ាងមានក្តីសុខសុភមង្គលខាងប្តីនោះគេរកចៃឲ្យប្រពន្ធទៅណាខាងម្នាងដែលមានកូននេះក៏កេងកើយយ៉ាងមានសេចក្តីសុខអញ្ចឹងទៅហើយខាងនោះដែលមកលួលេងបន្លាចគេហ្នឹងក៏ប្រះខ្លួនចេញទៅចម្រាក់ជញ្ជាំងថ្មដាច់ពីគេអញ្ចឹងទៅដូចសន្តានមនុស្សយើងគ្មានខុសត្រង់ណាចេះបចោតបចោតចេះលោកចេះលើយគ្នាទៅវិញទៅមកអញ្ចឹងនៅក្នុងទស្សនវិជ្ជានេះខ្ញុំក៏នឹកឃើញដល់រឿងព្រេងខ្មែរយើងដែលខាងក្រមទំនៀមទម្លាប់ខ្មែរលោកបានតំណាលណាកាលពីដើមឡើយបើនិយាយពីវិស័យសាសនាយើងកាលសម័យព្រះសមណគោតមព្រះបរមពុទ្ធសាសនាព្រះជាម្ចាស់នៃយើងកាលនោះព្រះអង្គអន្ទោលយងយកកំណើតជាស្ដេចស្វាខ្មៅបងប្អូនណាឃើញស្វាចេះនឹកដល់ជាតិកំណើតរបស់ព្រះអង្គហើយស្វាខ្មៅហ្នឹងកាលនោះបើយើងនិយាយអំពីស្ដេចក្រុងបាលីកើតទៅជាស្វាសម្លងកាលនោះណាបងប្អូនស្ដេចក្រុងបាលីកើតទៅជាស្វាសនោះនៅទីប៉ាងសមុទ្រទៅនោះអានៅម្នាក់ឯងទេហើយពពួកស្វាទាំងពីរកងនេះបើនិយាយទៅគឺមិនដែលថាត្រូវគ្នាម្ដងណាពេលដែលពួកវាដើរទៅរកស៊ីឬក៏ជួបមុខគ្នាលើកណាតែងតែប្រខំយកទៅឈ្នះចាញ់តែរៀងខ្លួនទៅខំតលស្លាប់រៀងខ្លួនមកបងប្អូនអានឹងខ្ញុំឃើញរូបភាពហ្នឹងខ្ញុំនឹកឃើញដល់ជាតិកំណើតរបស់ព្រះអង្គម្ចាស់នេះឥឡូវយើងងាកមកកណែវិញបន្តិចណាមើលរូបភាពបងប្អូនឃើញទេដៃជើងបកុំតែកតុយនឹងមនុស្សសពបាទហើយគាត់មានផ្ទៃពោះឡើងធំចិត្តប្រសោតចិត្តកើតទេបងប្អូននោះណាខ្ញុំថាចិត្តប្រសោតចិត្តកើតទេហើយគាត់ដូចមានក្តីសុខអញ្ចឹងទៅគាត់បានសុំខ្លាចបងប្អូននោះថ្មិញវែងវែងណាថ្មិញធំធំនៃធ្វើបងើយនឹងខណាកណីអីខ្លះបាទឥឡូវយើងបន្តបន្តិចទៀតបងប្អូននិយាយពីសម័យដែលព្រះអង្គយើងមានជាតិកំណើតជាស្វានោះហើយកាលនោះស្វាដែលព្រះអង្គជាតិជាកំណើតនោះមានសម័យកាលដែលស្វាបែងចែកតពួកបងស្វាខ្មៅបងស្វាសអញ្ចឹងណាដែលឲ្យតែជួបគ្នាប្រខំបតាយបតបយកទៅឈ្នះចាញ់រហូតដល់ស្លាប់រៀងខ្លួនដោយគ្មានដំណោះស្រាយវងស្វាខ្មៅខឹងវងស្វាសវងស្វាសក៏ខឹងវងស្វាខ្មៅបានន័យថាលើគ្នាទៅវិញទៅមកកងកែនទាំងស្វាខ្មៅទាំងស្វាសហ្នឹងតែពីដើមឡើយណាស្វាខ្មៅគេកែនកងគ្នាគេហ្នឹងទៅប្តឹងទូអង្គព្រះបរមពុទ្ធសាសនាហើយកាលនោះគេຕົកថាតួអង្គព្រះបរមពុទ្ធសាសន៍នេះគឺជាច្បាយនីសុំឲ្យជួយជម្រះកាលហ្នឹងគឺជួយជម្រះរឿងអីបងប្អូនជួយជម្រះរឿងចែកព្រៃចែកទឹកដីប
ាក់ទីគ្នារោគស៊ីណាក៏ព្រោះតកានោះបើយើងនិយាយបកត្រឡប់ទៅក្រោយបានន័យថាវងស្វាសនឹងកាចប្រហើនគឺហាក់អាងកោងកាងទឹកដីចេះតែរុករៀនត្រៀនទីរបស់ក្រុមពួកវងស្វាខ្មៅនឹងឲ្យបង្កចំនួនឆ្លោះប្រកែកខំគ្នារហូតដល់អន្តរាយស្លាប់ប្រត់ប្រាស់ចោលកូនចោលចៅអាតូចអាតាចអាងក់អាងាហ្នឹងណាជិរឿយរឿយទៅអញ្ចឹងពេលនោះអំឡុងកាលហ្នឹងព្រះពោធិសត្វព្រះអង្គបានសួរទៅកាន់ពួកស្វានឹងវិញថាមើលតើពួកស្វាសហ្នឹងមាននាយមានកាយត្រួតត្រាដែរឬក៏ទេម្ល៉េះហើយស្វាទាំងអស់ហ្នឹងជម្រាបទៅវិញថាក្រំទៅលើគេថាមានក៏ប៉ុន្តែអត់ដែរប្រទេសឃើញស្ដាច់ស្វាសនោះនៅឯណាសោះកាលនោះស្វាចរចាគ្នាដូចមនុស្សប្រជុំជំនុំជម្រះយើងហ្នឹងតាមរឿងព្រេងនាយទេណាហើយកាលនោះទៀតសោតបងប្អូនជនរួមជាតិស្វាទាំងអស់ហ្នឹងជម្រាបសេចក្តីហ្នឹងទៅកាន់ព្រះបរមពោធិសត្វហើយព្រះបរមពោធិសត្វព្រះអង្គក៏ព្រមទទួលបណ្ដឹងហើយក៏ប្រាប់ទៅពួកស្វាដែលជាបរិស័ទរបស់ខ្លួនវិញថាម្ល៉េះទេចាំយើងជំនុំជម្រះឲ្យបន្តមកស្ដេចស្វាខ្មៅដែលជាតួអង្គព្រះពោធិសត្វហ្នឹងក៏បានអធិដ្ឋាននៅបារមីរបស់ព្រះអង្គហ្នឹងហើយក៏បានកសាងគ្រប់ជាតិមកថាសូមឲ្យអាត្មាអញហោះរួចនៅក្នុងឱកាសនេះកាលនោះណាបងប្អូនលោកទៅចប់ការអធិដ្ឋានក៏បានហោះទៅដូចសំនឹងសេចក្តីប្រាថ្នាមែនដល់ឡែកយើងនិយាយពីពួកស្វាសទាំងប្រមាណដែលបានឃើញហើយឃើញលោកហើយក៏ផិតភ័យផ្អើលរត់ចែកផ្លូវគ្នាប្រសិទ្ធប្រសាចហើយខ្លះក៏រត់ទៅប្រាប់ស្ដេចស្វាសដែលជាច្បាយនេះរបស់ខ្លួនថាណមានស្វាខ្មៅមួយធំណាស់ថាមិនដឹងមកពីណាពីណីទេមានរធានុភាពនោះក៏ពូកែខ្លាំងអស់ចាយ៉ាងណាស់ចេះហោះចេះហើរដើរលើអាកាសបានទៀតផងច្បាយនេះឥឡូវហ្នឹងវាចុះមកនៅឋានកណ្ដាលជាពិសេសទៅនៅចំនៅកណ្ដាលពងស្វាសហើយស្វាសទាំងប្រមាណប្រហែលជាចុះចូលជាមួយនឹងពួកវាអស់ទៅហើយក៏មិនដឹងដែរស្ដេចស្វាសឮដូច្នេះក៏ក្រេវក្រោតលោតហក់ក្អេងក្អាងកាងក្រទីក្ទាឡើងថាទីនេះនេះគឺមានតែអញទេដែលជាធំជាងគេហើយចុះមានអាណាមកពីណាក៏ប្រហើនកោងកាចអីក៏ហ៊ានម្លេះកាលនោះណាបងប្អូនអាងអីវាចេះហោះហើរបានឬក៏ចង់មកកាងយកទឹកដីសង្កត់សង្កិនយកពលរបស់អញតាមតែអំពើចិត្តហ៎ស្ដេចស្វាសខឹងក្រោតដោយមហោសចារយ៉ាងណាទ្រាំលេងបានដូច្នេះហើយទទួលជាស្វាដែលជាបំរើរបស់ប្រពោធិសត្វមានន័យថាកាលនោះស្ដេចស្វាខ្មៅណាទៅដល់ហើយក៏ប្រាប់ស្ដេចស្វាសស្ដេចស្វាខ្មៅកាលនោះទៅប្រាប់ស្ដេចស្វាខ្មៅដែលនៅទីព្រៃបាងសមុទ្រមកខាងទៀតឯនោះថាសុំចុះចូលជួបស្ដេចស្វាសដល់ស្លូតត្រង់ទីដើម្បីកុំឲ្យស្ដេចស្វាសនឹងចាប់ទោសអូសដំណើរក្នុងរឿងដែលបានកើតលុះឮស្វាបំរើប្រាប់នៅសេចក្តីសពគ្រប់ហើយស្ដេចស្វាសនឹងក៏តបទៅវិញថាបើដូច្នេះទេឲ្យស្ដេច
របស់អ្នកឯងចូលមកចោះស្ដេចស្វាសឲ្យទៅអញ្ជើញព្រះពោធិសត្វចូលមកធ្វើការគិរវៈកិច្ចគ្នាទៅវិញទៅមកធម្មតាតាមរបៀបភាពជាសត្វរបស់ពួកវាទៅថ្លែងពីព្រះពោធិសត្វដែលយើងហៅថាស្ដេចស្វាខ្មៅឯនេះបាននិយាយទៅកាន់ស្ដេចស្វាសថាឲ្យអ្នកអើយខ្ញុំឮគេថាឈ្មោះអ្នកគឺពិតជាពិរោះក្រអួនក្រអៅទៅដល់ខ្ញុំអីម្លេះជាញឹកញយណាស់ថាអ្នកនេះគឺជាស្ដេចសត្វចិត្តសប្បុរសល្អមិនដែលមានចិត្តជាបាទចងអាឃាតចងពៀចំពោះសត្វផងគ្នាអ្វីនោះឡើយខ្ញុំលឺល្បីដូច្នោះហើយទើបខ្ញុំប្រឹងស្វែងមកដើម្បីធ្វើជាបិទសម្លាញ់ហើយក៏ព្រោះតអ្នកនឹងហើយដែលជាស្ដេចសត្វដូចគ្នាយើងក៏ជាស្ដេចសត្វឯងក៏ជាស្ដេចសត្វក្រន់តែមានទុកតិរៈអ្វីយើងជួយការពារគ្នាទៅវិញទៅមកលុះដល់ពេលដែលឮពាក្យពោសរសើរបែបនេះមិនដាច់ងាកមកស្ដេចស្វាសក៏កើទៅជាតោទុនជលព្រមធ្វើជាបិទសម្លាញ់និងស្ដេចស្វាខ្មៅទៅបងប្អូនបន្តពីនោះមកព្រះបរមពោធិសត្វព្រះអង្គក៏សម្ដែងសេចក្តីពីកល្យាណមិត្តឲ្យស្ដាប់ជារឿយៗហើយស្ដេចស្វាសក៏ទន់ចិត្តយ៉ាងទន់ភ្លន់ហើយក៏សំរងទៅតាមឱវាទដំបូន្មានរបស់ព្រះអង្គដែលជាស្ដេចស្វាខ្មៅហើយក៏បានលើកស្ដេចស្វាខ្មៅនេះទៅទៀតសោតទៅជាគ្រូដ៏ធំក្រៃលែងហើយពួកស្ដេចស្វាសក៏លែងរំលោភយកទឹកដីដូចមុនទៀតទៅហើយក៏ប្រាប់ពួកស្វាសឲ្យរាប់អានពួកស្វាខ្មៅឲ្យដូចជាបងប្អូនបង្កើតនឹងគ្នាទៅវិញក្នុងគ្រានោះគឺស្ដេចស្វាសបានតាំងសញ្ញានឹងព្រះពោធិសត្វថាបើសម្លាញ់ជាគ្រូបានត្រាស់ដឹងនៅសត្វពោធិញាណទៅថ្ងៃអនាគតក៏សូមកុំឲ្យផុតពីសេចក្តីទំនុកបំរុងគ្នាទៅវិញទៅមកដោយសពដងនេះឡើយបាទបងប្អូននេះខ្ញុំសូមជូនត្រឹមប៉ុណ្ណឹងហើយយើងងាកមកមើលលោកបងលោកបងនៅខាងលើនេះវិញមុនហ្នឹងបងប្អូនបានស្ដាប់ត្រួសត្រាសអំពីស្វាពពោធិសត្វដែលព្រះអង្គយងចូលកំដៅកាលនោះគឺជាសត្វស្វាស្ដេចស្វាខ្មៅណាដែលកាលនោះពពួកស្វាសនិងស្វាខ្មៅបែងចែកបាក់ទីក្នុងការរកស៊ីចំណីចំណុកនឹងគាត់ថាឆ្លោះគ្នាជួបគ្នាប្រខាំគ្នាមិនចេះដាច់ស្រេចរហូតដល់តែស្លាប់រៀងខ្លួនណាតែបានព្រះអង្គពពោធិសត្វព្រះអង្គយោនយកកំណើតជាសត្វស្វានឹងក៏ជួយសង្គ្រោះប្រោះប្រណីដឹកនាំទាំងសងខាងនៃស្ដេចស្វារៀងរៀងខ្លួននឹងក៏ចំណោះចោះចំណោមគ្នារៀងរហូតតមកបាទប៉ុន្តែនោះគ្រាន់តែជារឿងព្រេងនិទានទេណាបងប្អូនណាដែលខ្ញុំអាចនិយាយបានខ្លះខ្លះត្រួសត្រាសណាបើងាកមកស្វាដែលមានកូនស្វាដែលមានសាច់ញាតិសន្តានរបស់ពួកវាឯណេះយើងមើលត្រឹមធម្មតាគឺថាមើលមានសេចក្តីសុខមើលទៅហាក់ជាសមាគមហាក់ជាភូមិមួយដែលពួកវារស់នៅដល់ហីផ្សាយទំនាក់ទំនងគ្នាល្អណាស់ប
ប៉ុន្តែបើតាមការឲ្យដឹងពីសំណាក់ចាស់ប្រេងព្រឹទ្ធអ្នកនៅក្បែរជាជាហ្នឹងដែលពួកគាត់ឡើងមកខាងលើខ្នងភ្នំសំពៅនឹងដែរណាគាត់បានរៀបរាប់ប្រាប់ថានៅនឹងម្ដុំនេះបងស្វាទាំងឡាយទាំងពួងរាប់រយក្បាលនេះត្រូវបានគេដាក់ចំណីចំណុកអីឲ្យវាបានស៊ីចុកជាប្រចាំដែរហើយម្ល៉ោះហើយមានខ្លះនោះក៏slow ទៅហើយមានខ្លះនោះក៏រៀងកាយបន្តិចដែរហើយក៏ត្រូវបានខាងអភិរក្សខាងក្រសួងពាក់ព័ន្ធលោកចាប់ចែងនីតិវិធីគៀងគោចាប់ជំរុះទៅអស់ខ្លះហើយស្វាណាដែលមានសភាពកាចកាចបាទប៉ុន្តែបងប្អូននេះដែលជាប្រភេទស្វានៅក្នុងខេត្តបាត់ដំបងជាពិសេសនៅលើខ្នងភ្នំសំពៅនេះពួកវាslow ទេយើងកុំតែវាយកុំតែគប់កុំតែគេហៅថាបញ្ញុយណាមើលនោះដេករោគចៃឲ្យគ្នាទៅវិញទៅមកសង្ងមជើបណាបងប្អូនខ្ញុំធ្លាប់លើចាស់ចាស់និយាយថាពេលដែលចិញ្ចឹមស្វាដល់ពេលវាចេះទៅវារោគចៃឲ្យម្ចាស់របស់វាគ្មានសល់ពងមកក្របទេណាវាវាចៃញិចវាវាបូតយកពងខំស៊ីខំស៊ីអញ្ចឹងណាអានឹងណាចាស់ចាស់ខ្លះគាត់ចិញ្ចឹមស្វាថាមួយថ្ងៃថ្ងៃស្វាអង្គុយវាចសក់ក្បាលនេះឃើញទៅណារួចណាព្រោះវាស្រួលវាវាដៃតូចតូចចាប់ច្បូតមកណាធម្មជាតិសត្វស្វាបងប្អូនមើលទៅនៅមិនស្គាមទេកលេចមុខកលេចក្រៅកលីមកលើមនឹងហក់លេចហក់កើតប្រុចប្រាត់ដូចមនុស្សដែរមនុស្សខ្លះតែមានចរិតដូចស្វាណាបាទបងប្អូនអរគុណណាស់អរគុណសម្រាប់បងប្អូនជំនុំជាតិជាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមបានបទអត្ថាធិប្បាយរបស់ខ្ញុំបានដឹកទាំងទស្សនីយភាពស្វាខាងលើអមដោយរឿងខ្លីត្រួសត្រាសពាក់ព័ន្ធទៅនឹងជាតិកំណើតរបស់ព្រះអង្គព្រះពោធិសត្វយោនយោកំណើតទៅជាសត្វស្វាស្ដេចស្វាខ្មៅនោះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយនឹងជូនពរបងប្អូនសូមប្រកបទៅនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយដែលខ្មែរ TV សូមអរគុណនិងសូមគោរពលាបាទ